សួស្តីអ្នកទាំងអស់គ្នាណាដែលគាត់ចង់រកហ្គេមលេងបែប role play ជីវិតពិតមានហ្គេងប៉ូលីសពេទ្យជាជនគាត់អាចមកលេង 3P បានអ្នកទាំងអស់គ្នា download ហើយអត់ដឹងលេងនៅកន្លែងណាឬក៏ក្រុងណាមែនអត់អាចមកលេងនៅក្រុងហុងកុងអ្នកដែលគាត់ចង់ចូលអាចចូលបាន ហើយខ្ញុំនឹងបង្រៀនពីការចូលទៅកាន់ក្រុងហុងកុងប្រាប់អ្នកគ្នាអំពីការចូលទៅកាន់ក្រុងហុងកុងដំបូងនេះឲ្យចុចលើវីដេអូនេះក៏បានឬក៏វីដេអូនេះក៏បានដែរឬក៏វីដេអូពងអផនក៏បានដែរចុចចូលមកនេះហើយនេះចាំដែរជប់ស្គប់ចោលហើយដល់ហើយចុចកន្លែងពាក្យ comment នេះ comment ក៏បានដែរចុចមកហើយឃើញ link ហើយជប់ឃើញ link ហើយនេះ link ចេញមកអ្នកនរនេះចុចរកពាក្យគេច្រមនេះស្គាល់ច្រមហើយចុចចូលច្រមមកជប់អ្នកអ្នកមួយចំនួនគាត់អត់ចេះចូលក្រុងចុច paste link ចូលមកនេះ paste តាមខ្ញុំមកទៅ paste ទៅវានឹងចូលដល់ link នេះក្រុងហុងកុងហើយចុច join មកនឹងចូលមកដល់ក្រុងហុងកុងហើយនេះហើយហើយវីដេអូមានប៉ុណ្ណឹង join ក្រុង។